ត្តព្រះបរមរាជវាំងការស្ថាបនាព្រះបរមរាជវាំងចុងក្រោយបានរៀបចំឡើងនៅភ្នំពេញចំនួន2លើកគឺលើកទី1ក្នុងឆ្នាំ1434ក្នុងរជ្ជកាលព្រះបាទពញ្ញាយ៉ាតនិងលើកទី2ក្នុងឆ្នាំ1866ក្នុងរជ្ជកាលព្រះបាទនរោត្តមនិងត្រូវរុះរើសាងសង់ជាថ្មីនៅឆ្នាំ1913ក្នុងរាជព្រះបាទស៊ីសុវត្ថិរហូតមកដល់សព្វថ្ងៃដែលមានឈ្មោះថាព្រះបរមរាជវាំងចតុមុខមង្គលដោយស្ថិតនៅត្រង់ចំណុចប្រសពនៃទន្លេទាំង4មានទន្លេមេគង្គលើទន្លេមេគង្គក្រោមទន្លេបាសាក់និងទន្លេសាបព្រះបរមរាជវាំងសាងសង់បែរមុខទៅទិសខាងកើតគឺបែរទៅរកទន្លេចតុមុខព្រះបរមរាជវាំងមានកំពែងព័ទ្ធជុំវិញប្រវែង1772ម៉ែត្រដោយកំពែងខាងកើតប្រវែង421ម៉ែត្រខាងលិចប្រវែង435ម៉ែត្រខាងជើងប្រវែង484ម៉ែត្រនិងខាងត្បូងប្រវែង432ម៉ែត្រកំពែងថ្មរឹងមាំទាំងនោះលម្អទៅដោយសញ្ញាសីមានៅពីលើត្រូវបានកសាងឡើងនៅឆ្នាំ1866ដល់ឆ្នាំ1870ក្នុងរជ្ជកាលព្រះបាទនរោត្តមព្រះបរមរាជវាំងកសាងតាមរចនាបថបាយ័នដែលមានខ្លោងទ្វារចេញចូលចំនួន5ហើយទ្វារទាំង5នោះត្រូវបានគេសង់មិនឲ្យចាក់ចំគ្នាឡើយនៅប្រាសាទបាយ័នទ្វារចេញនិងទ្វារខ្មោចស្ថិតនៅទិសខាងកើតហើយទ្វារខ្មោចស្ថិតនៅខាងស្ដាំដៃទ្វារចេញចំណែកឯព្រះបរមរាជវាំងចតុមុខមង្គលវិញទ្វារចេញស្ថិតនៅទិសខាងកើតដែរតែទ្វារខ្មោចវិញស្ថិតនៅឯទិសខាងជើងទៅវិញទ្វារខ្មោចនេះត្រូវបានគេអនុញ្ញាតឲ្យប្រើតែពេលណាមានព្រះមហាក្សត្រចូលទីវង្គតដើម្បីហែព្រះសពទៅឈាបនកិច្ចនៅឯទីវាលមេរុសំណង់ទាំងឡាយក្នុងព្រះបរមរាជវាំងត្រូវបានគេកសាងឡើងទៅតាមស្ថាបត្យកម្មប្រពៃណីជាតិដោយអ្នកអុកញ៉ាទេពនិមិត្តម៉កជាស្ថាបត្យករដ៏ឆ្នើមប្រាសាទជាច្រើនមានរាងបង្អួចសង្ហាទៅតាមក្បូរក្បាច់រចនាមានដំបូលជាន់ប្រក់ក្បឿងពណ៌មាសនិងមានប្រាង្គកណ្ដាលសារពើសូត្រកំពូលស្រួចបាញ់ទៅលើដែលជានិមិត្តរូបនៃការរីកចម្រើនមិនចេះចប់ព្រះបរមរាជវាំងត្រូវបានគេចាត់ទុកជាតំណាងប្រទេសជាតិទាំងមូលហើយរាល់សំណង់ប្រាសាទនៅក្នុងព្រះបរមរាជវាំងត្រូវបានគេលាបលម្អដោយពណ៌លឿងតំណាងឲ្យព្រះពុទ្ធសាសនានិងពណ៌សតំណាងឲ្យព្រហ្មញ្ញសាសនា